បាទសូមគោរពជាសួរបងប្អូនបងប្អូនអ្នកនេះបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡាន់បាទនៅថ្ងៃដែរខ្ញុំបានមាន Land Star HVX ឆ្នាំ08ប្រភេទក្នុងលឿង Full Option Double បើក2តង់បាទពណ៌សដល់ស្រស់ស្អាតមួយគ្រឿងទៀតហើយបាទធ្វើការ Live Review ដើម្បីផ្សព្វផ្សាយលក់ជូនដល់បងប្អូនមានមិញខ្ញុំប្រុសអំស្រីទីចិត្តឆ្ងាយទាំងអស់ដែលកំពុងស្វែងរក Starrex ដើម្បីជិះលក្ខណៈគ្រួសារក្តីឬក៏យកទៅធ្វើអាជីវកម្មដឹកភ្ញៀវទេសចរដាក់ខាងសាលារៀនដឹកកម្មកររោងចក្រក្តីអញ្ចឹងដើម្បីសម្រួលដល់ពេលវេលាដល់មានម្លាយរបស់បងប្អូនក្នុងការមើលឡានទិញឡានបងប្អូនអាចមើលវីដេអូនេះ2 3នាទីមកមុននឹងបងប្អូនជើញមើលលម្អិតដល់ឃ្លាំងបន្ថែមទៀតបាទហើយក្នុងនោះដែរឃ្លាំងយើងក៏មានការសហការមួយធនាគារដែរដើម្បីសម្រួលដល់បងប្អូនយើងដែលគាត់ចង់យកទៅពង្រីកមុខរបរឬក៏បង្កើនមុខរបរមកប្រភពពីប្រភពទៀតក្រៅពីការងារមុខចំនួនលក់ដូររាល់ថ្ងៃនេះដើម្បីឲ្យមានជីវភាពកាន់តែប្រសើរឡើងអញ្ចឹងបងប្អូនអាចយកឡាននេះទៅបន្ថែមដូចជាដាក់ជួលឲ្យក្រុមហ៊ុនដឹកសារដាក់ជួលទេសចរអីចឹងទៅបានមួយខែ7-800អីបន្ថែមទៀតក្រៅពីមុខរបរការងារលក់ដូរយើងធ្វើការរាល់ថ្ងៃណាបាទអញ្ចឹងបើសិនជាបងប្អូនអត់មានលុយគ្រប់គ្រាន់បងប្អូនអាចនឹងធ្វើការបង់រំលោះបានតើតើនឹងការបង់រំលោះយើងមានរំលោះសិត 100% ដោយមិនចាំបាច់មានលុយចូលរួមក៏បានឬក៏បងប្អូនគិតថាចង់មានលុយចូលរួមខ្លះចាប់ពី1000 2000ឡើងទៅក៏បានអាស្រ័យទៅលើលទ្ធភាពបងប្អូនអ្នកគ្នាបាទសំខាន់កុំឲ្យតែយើងខូច CVC ខូច credit ណាបាទយើងមាន CVC ល្អមានចំណុចនឹងល្អគឺថាងាយស្រួលនឹងធនាគារផ្ដល់កម្ចីហើយធនាគារខាងឃ្លាំងយើងនៅសហការនេះគឺងាយស្រួលមែនតើបងប្អូនស្នាក់នៅផ្ទះជួលនៅម្ពិញនឹងដូចជាអ្នកធ្វើការអ្នករស់ស៊ីនៅម្ពិញជួលផ្ទះនៅអញ្ចឹងក៏គាត់អាចរំលោះបានដោយមិនចាំបាច់មានអ្នកធនាអ្នកចូលរួមទេបាទអញ្ចឹងឲ្យតែមាន CVC ល្អមាន credit ល្អគឺងាយនឹងសិក្សាបងប្អូនបាទចឹងបងប្អូនអាចតាក់ទងមកលេខខ្ញុំតក៏បានឆាតចូល Telegram ក៏បានដែរខ្ញុំដាក់នៅក្នុងក្រោមវីដេអូនេះបងប្អូនណាបាទមួយនេះ010បាទ010ពណ៌ខ្មៅនេះគឺយើងតែមយកចូលដែរបាទនោះលីម៉ូស៊ីនបាទបាទលីម៉ូស៊ីន08ប្រភេទ VIP បាទចឹងបងប្អូនយើងចង់បានប្រភេទ VIP ក៏បានប្រភេទធម្មតាក៏បានបាទបាទអញ្ចឹងយើងមានច្រើនចូលស្តុកថ្មីណាបាទអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញពណ៌សនេះសិនណាបាទកឡោបងប្អូនមានមីងដែលគាត់មើលទៅស្រឡាញ់ចង់បានគាត់ឡើងមកមើលបន្ថែមទៀតកុំឲ្យខាតពេលហើយក្រៅមិនដឹងមកមើលដល់ឃ្លាំងវិញគឺពេញឃ្លាំងសតឡានស្តារិចសតតែម្ដងបងប្អូនណាសាអត់ខ្វះទេបងប្អូនណាបាទឡាននេះជាដែរគឺបញ្ចាដើមទាំតែប្រើទេបាទយើងមើលការប្រើប្រាស់របស់គាត់ណាបងមុនផ្លាលេខភ្នំពេញ 23W8314 បាទអញ្ចឹងមកគិតទៅ6 7ខែជាងទេបងប្អូនឡានថ្មីដូចឡានកដាស់ពុនចឹងបងប្អូនអរគ្នាលេងតបតែងតាំងពីឈ្នន់តាំងពីកង់យ៉ាន់ដូរឲ្យថ្មីថ្មីស្អាតមកឈ្នន់ជន់ជើងលេងឲ្យភ្លើងស្តុបចញោបាទនេះឆ្នាំផលិតវា2008បាទប្រាក់លេខ2 BMW បាទញ៉ែតស្រីឆ្នាំ2023ញ៉ែតស្រីថ្មីតែម្ដងបងប្អូនណាបាទចឹងឡាននេះគឺម្ចាស់ទី1តឹមតប្រើ6 7ខែហ្នឹងទេណាបាទអញ្ចឹងបងប្អូនយកបើគាត់យកទៅគាត់ប្រើមកឆ្ងាញ់តែម្ដងបងប្អូនបងប្អូនមើលទៅបើឡានយើងយកមកមួយមួយគឺខ្ញុំថតលម្អិតចិត្តចង់បងប្អូនឲ្យប្រាប់ព័ត៌មានឡានច្បាស់ច្បាស់តែម្ដងបាទនេះគឺពួក AVX បាទ full option ក្នុងលឿងបាទអញ្ចឹងខាងក្នុងវាលឿង full option ដំបូលបើក2តង់បាទមាន mindset បាទអញ្ចឹងសម្រាប់បងប្អូនដែលមើលទៅស្រឡាញ់ពណ៌សក្នុងលឿងណា full option ដំបូលបើកបាទលេងឲ្យតាំងពីកម្រាលជាន់ជើង VIPមញ៉េថាច់ Android បាទកាមេរ៉ាអីលេងហើយចម្រើនតាប្លូអីរ៉ាមមានហើយថ្មីថ្មីស្រេច
បាទម្ចាស់ដើមគាត់លេងឲ្យស្អាតហើយដល់ពេលអញ្ចឹងយើងទិញទៅយើងចំណេញអត់មានខាតពេលឬក៏ចំណាយលុយកាក់អីថែមថយទៀតទេបងប្អូនអរគ្នាមើលទៅឃើញបាទអែមមែនតែនបាទអញ្ចឹងគឺថាឯកាថតដោយមើលផ្ទាល់ខ្ញុំបងប្អូនមើលទៅមិនខ្ញុំមានលាក់បាំងលាក់លៀមនេះទេបាទចូលមកដែរចម្រាញ់ណាបងប្អូនណាបាទចម្រាញ់យកតែមេមេឡានមកដាក់លក់ជូនបងប្អូនអញ្ចឹងណាបងប្អូនឃើញបាទឡានថ្មីមែនតែនបងប្អូនបាទឡានគេប្រើតិចហើយប្រើថែយើងមើលតែផ្លាកលេខមើលតែការរៀបចំតុបតែងប៉ុណ្ណឹងមកយើងវាតម្លៃឡានបានណាបងប្អូនអរគ្នាណាបាទហើយណាមួយទៀតឃ្លាំងយើងក៏តនីជូនបងប្អូនដែរឡានអត់បុកអត់ប៉ះអត់កាត់តបាទតនីជូនឯកសារគ្រប់ហើយក៏មានដៃគូតនីគាធំធំដើម្បីជួយសម្របសម្រួលណាបាទផ្ដល់ឱកាសឲ្យបងប្អូនយើងដែលគាត់មានចង់មានមុខរបរខ្លួនឯងបាទចង់ធ្វើការឲ្យគេចង់យកទាំងដឹកភ្ញៀវរត់ទេសចរបានចំណូលប្រចាំខែប្រចាំថ្ងៃយ៉ាងទៅបាទតាកតងបងប្អូនណាខ្ញុំរៀបចំឯកសារបងរំលោះសិតឲ្យណាបើសិនបងប្អូនអត់មានលទ្ធភាពទិញដាច់តែចង់បានឡានយកទៅដើមទុនយកធ្វើដើមទុនរស់ស៊ីអញ្ចឹងបងប្អូនមិនដឹងធ្វើអាម៉េចបាទកុំភ័យបងប្អូនអរគ្នាបាទបងប្អូនអាចឆាតចូល Telegram ខ្ញុំបានឆាតចូល Page ក៏បានដើម្បីខ្ញុំប្រឹក្សាតតាមុខរបរប៉ុណ្ណឹងប្រាក់ខែប៉ុណ្ណឹងបងតតាអាចរំលោះឡានបានដែរអត់អូខេបងប្អូនដូចខ្ញុំជម្រាបជូនអញ្ចឹងកុំឲ្យតែខូចឈ្មោះខូចស៊ីស៊ីបើស្ទើរចំណូលស្ទើរប្រាក់ខែតិចតួចអានឹងយើងមានវិធីរៀបចំកែច្នៃថែមចេញថែមស្កអីចឹងទៅវាអាចជាប់ដល់ពេលណាជាប់យើងយកទៅរស៊ីរត់ភ្ញៀវដឹកនេះដឹកនោះមួយខែ6700រហូតដល់1000ជាងវាអត់ទៀងហើយរស៊ីបងចំណូលអត់ទៀងទេបាទឥឡូវយើងមើលឡានបងប្អូនគ្នាមកក្រៅគឺនៅស្អាតកាយវសិនថ្នេសិននៅទាំងអស់បងប្អូននេះបាទយើងរកកាឡាននេះគឺឡានសំណុំឃ្លាំងពីក្រដាសពុនមកណាបាទយើងរកថ្មីដូចឡានក្រដាសពុនមិនចឹងបាទដោយសារឡានម្ចាស់ដើមអត់សូវប្រើបាទក្រាប្រើបងប្អូនមើលទៅអញ្ចាំងទ្វារអញ្ចាំងអីគឺវាខ្ទេចខ្ទីបាទនេះគឺអត់សូវប្រើទេបាទមកពីកូរ៉េមកណាគាត់ថាវាស្អាតបាទស្អាតស្អាតពីកំណើតមកហើយណាបាទនឹងឯនេះជើងក្រោមជើងអីបងប្អូនអរគ្នាគេបាទជើងក្រោមតួក្រោមអីគឺស្អាតល្អបាទនេះឃើញទេបាទសបកកង់សបកអីមកអែមនឹងអញ្ចឹងតម្លៃថ្លៃត្រូវបងប្អូនណាបាទខ្ញុំដាក់ធូធូថ្លៃទេបាទហើយក៏មានការផ្ដល់ឱកាសដើម្បីជួយលើកកម្ពស់សេដ្ឋកិច្ចដល់បងប្អូនបងស្រីបាទតែគាត់ចង់បានចំណូលបន្ថែមទៀតក្តីឬយកទៅរស់ស៊ីខ្លួនឯងដឹកភ្ញៀវដឹកតំណែងគ្រប់ប្រភេទតាមតម្រូវការអាជីវកម្មរបស់បងប្អូនបាទចឹងឯកសារនៃការបងមលោះដូចខ្ញុំជម្រាបជូនបងប្អូនងាយស្រួលណាត្រូវការតតញ្ញបាន3តញ្ញបានស្ភៃគ្រូសាសបត់កណាត់3ធំធំនឹងទៅម្នាក់លក់ដូរមើលតាមមុខរបរទៅម្នាក់ធ្វើការមើលតាមប្រាក់ខែទៅណាបាទអញ្ចឹងឡានយើងមានគ្រប់ពណ៌បាទគ្រប់ពណ៌គ្រប់សេរីបាទមានតាំងផ្លាកលេខមានតាំងកដាស់ពុនបាទហើយខ្ញុំឡាយនេះឡាយមួយមួយចឹងដើម្បីឲ្យបងប្អូនយើងគាត់បានងាយស្រួលដឹងពីព័ត៌មានឡានមើលបាននៅឯផ្ទះតាមគេហដ្ឋានខ្លះខ្លះចឹងទៅដល់ផ្ទាល់មើលតា70-80%ទៀតគឺមិនខុសពីការឡាយទេបាទអញ្ចឹងដល់តាមលទ្ធភាពនឹងតម្រូវការរបស់បងប្អូនបងប្អូនមានលទ្ធភាពទិញលុយសុទ្ធទិញដាច់ក៏ទិញទៅបាទបើតាអត់ទេគឺក្បាច់ចុងក្រោយគឺខ្ចីដៃធនាគារយកមករស៊ីបាទយើងរកបាន 5-6% ទៅយើងឲ្យធនាគារពាក់កដាលយើងសល់ពាក់កដាលត្រឡប់ទៅវិញណាហ្នឹងគឺជាវិធីមួយដែលខ្ចីដៃធនាគារមកប្រើបងប្អូនណាបាទយុទ្ធសាស្ត្រនេះគឺទូទាំងភពលោកដែលគេតែងតែប្រើបាទគាត់ថាពេលអត់លុយយើងទៅខ្ចីបងប្អូនខ្ចីអីមិនងាយទេតែបើថាធនាគារគេស្វាគមន៍យើងទាំងទឹកមុខញញឹមប្រឹមប្រៃតែម្ដងបាទបាទឲ្យតែយើងនឹងយកទៅបានលុយបានកាក់សងឲ្យគេវិញឲ្យស្រួលបាទអញ្ចឹងវាជារឿងមួយល្អបាទអញ្ចឹងវីដេអូនេះខ្ញុំគិតថាការថតការឡាយរបស់ខ្ញុំវាបាន 70-80% ហើយបងប្អូនណាពេញចិត្តបងប្អូនមើលតា 20% ទៀតគឺ
អឺអូខេបងប្អូនណាបាទនេះបាទជើងក្រោមជើងអីស្អាតមែនតើបាទបាទក្រោមម៉ាត់អីរុំឡាននៅសំណុំឃ្លាំងបាទសំណុំឃ្លាំងហើយយើងតានាលឡានមូលមូលអត់បុកអត់ប៉ះអត់កាតតានាលឯកសារបាទហើយណាមួយតានាលគេដែលសហការមួយយើងគឺសត្វតានាលគេដែលស្រួលធំធំធំបាទហើយអញ្ចឹងការសិក្សារបស់គេលឿនមែនតើមួយថ្ងៃពីរថ្ងៃដាក់ឯកសារតែមួយថ្ងៃពីរថ្ងៃគឺបងប្អូននឹងអាចដកឡានបាទឡងជាប់ដកឡានយកទៅប្រើប្រាស់ជាផ្លូវការបានព្រមព្រៀងវីដេអូនេះខ្ញុំមានប៉ុណ្្នឹងទេហើយខ្ញុំមានអត់ជូនបងប្អូនហ្នឹងវាបានធម្មតាការឡាយវាបាន 70-80% ហើយរបស់ 20% យើងមើលផ្ទាល់ទៅវាមិនខុសទេបាទតែមុខក្រោយអីគឺអត់មានប៉ះមានបុកទេកលុកកលៀតលុបសិនអីបងប្អូនអត់គ្នាមើលទៅបាទស្អាតទេបាទវារួមឡានត្រាតិចនៅស្រុកខ្មែរយើងអញ្ចឹងវានៅដៃជើងនៅអីស្អាតល្អមកជុំមកតែម្ដងបាទអូខេបាទវីដេអូនេះខ្ញុំមានប៉ុណ្្នឹងទេអញ្ចឹងមកចាប់អារម្មណ៍ចង់បានទិញដាច់គឺក៏បងរំលោះរំលោះសុទ្ធយកទៅប្រកបរបរអាជីវកម្មផ្សេងផ្សេងបងប្អូនតាក់ទងចូលតាម Page ក៏បានឆាតចូល Telegram ក៏បានឬក៏ខលមកលេខខ្ញុំតោះក៏បានបាទអរគុណចាស់ជួបគ្នាមកខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ